បាលពោះធំក្បាលពោះយាធ្លាក់ក្បាលពោះខ្លាញ់ច្រើនទម្ងន់ចេះតែកើនឡើងទោះបីយ៉ាងណានៅតែមានវិធីដោះស្រាយបានរបកកំហិញថ្មីវិធីធ្វើឲ្យរាងស្រឡូនកម្ចាត់ជាតិខ្លាញ់នៅត្រង់ចង្កេះនិងក្បាលពោះរបស់អ្នកបានយ៉ាងមានប្រសិទ្ធភាពនោះគឺ Lolo Skinny Touch ផលិតផលជំនាញសម្រក់រាងក្បាលពោះនិងចង្កេះពេលនេះបានមកដល់ហើយ ហាលក្ខណៈនៃបន្ទះនេះយឺតខ្លាំងណាស់អាចរុំព័ទ្ធចង្កេះបានទាំងមូល ក្រោយពេលបានប្រើហើយវាមានការប្រែប្រួលខ្លាំងណាស់ចង្កេះរបស់អ្នកនាងជីងថយបាន10សង់ទីម៉ែត្រ អូពេលប្រើប្រាស់ហើយខោដែលធ្លាប់តែស្លៀកបញ្ចូលប្រែជាធូររលុង អ្នកនាងសុងខោធ្លាប់តែស្លៀកបញ្ចូលឥឡូវធូររលុងទំហំចង្កេះថយចុះបាន5សង់ទីម៉ែត្រអូអស្ចារ្យណាស់ពេលប្រើហើយរុនខ្សែក្រវ៉ាត់ត្រូវការខិតទៅមុខថែមទៀតចំពោះលោកកាវិញឃើញយ៉ាងច្បាស់ក្រឡែតរុនខ្សែក្រវ៉ាត់កាន់តែខិតទៅមុខចំណែកទំហំចង្កេះវិញថយចុះដល់ទៅ7សង់ទីម៉ែត្រលក់ដាច់បំផុតនៅកូរ៉េនិងជប៉ុនដើម្បីពង្រីកផ្ទៃក្រឡានៃការរុំព័ទ្ធចង្កេះយើងបានដាក់បញ្ចេញនូវបន្ទះថ្មីខ្នាតធំដែលមិនធ្លាប់មានមិនថាផ្នែកកណ្ដាលនៃក្បាលពោះឬផ្នែកចំហៀងនៃចង្កេះសុទ្ធតែអាចរុំព័ទ្ធទៅដល់បានហើយអាចឈានទៅដល់ការគ្រប់គ្រងដែលមានប្រសិទ្ធភាពវៃប្រហារជាតិខ្លាញ់ក្បាលពោះបានយ៉ាងមានប្រសិទ្ធភាពក្បាលពោះមានសាច់ច្រើនក្បាលពោះធំអាក្រក់មើលក្បាលពោះមានខ្លាញ់ច្រើនប្រើ Lolo Skinny Touch ធ្វើឲ្យអ្នកមិនស្មុគស្មាញនឹងបញ្ហាធាត់ទៀតទេ សូម្បីតែពេលគេងក៏អាចប្រើបានដែរក្រោយពេលប្រើហើយក្បាលពោះខ្ញុំរាបស្មើស្លៀកសម្លៀកបំពាក់អីក៏សមដែរ មិនពិបាកហាត់ប្រាណទេគ្រាន់តែបិទ Lolo Skinny Touch គឺអាចមើលឃើញប្រសិទ្ធភាពហើយក្បាលពោះប្រែជារាបស្មើមានជំនឿចិត្តឡើងវិញជាមួយ Lolo Skinny Touch ចង់បានរាងស្រឡូនស្អាតសូមទូរស័ព្ទកម្មងឥឡូវនេះភ្លាមទៅ ផលិតផលយើងខ្ញុំមានលក់តាមបណ្ដាផ្សារទំនើបនិងតាមការទំនាក់ទំនងលេខទូរស័ព្ទលើកញ្ចក់ទូរទស្សន៍តែប៉ុណ្ណោះសូមលោកអ្នកប្រយ័ត្នប៉ះរបស់ក្លែងក្លាយ អ្នកនៅប្រើកណាត់ជូតផ្ទះនេះទៀតទេប៉ះទឹកកខ្វក់យូរយូរទៅធ្វើឲ្យដៃរបស់អ្នកឡើងជ្រីកជ្រួញហើយក្រើមទៀតផង ឲ្យតែមានកណាត់ជូតផ្ទះ Spin Mop មួយឈុតទៅដោះស្រាយបានហើយ Spin Mop ប្រើកម្លាំងសង្កត់ប្រព័ន្ធចម្រោះទឹកស្វ័យប្រវត្តិពេលពូជស្ងួតហើយផ្ដាច់ភ្លើងដោយខ្លួនឯងដំណើរការដូចជាម៉ាស៊ីនបោកសម្លៀកបំពាក់កណាត់ប្រភេទនេះងាយធ្វើឲ្យឆ្កូតបើគៀបក៏គៀបមិនស្ងួតល្អហើយគ្រោះថ្នាក់ទៀតផងមិនត្រឹមតែជូតមិនស្ងួតទេងាយរអិលដួលទៀតអត់សើមគួរឲ្យខ្លាចខ្លាំងណាស់កណាត់ធម្មតាងាយធំក្លិនណាស់ហើយខ្លាយទៅជាសម្បុកមេរោគគ្រប់ប្រភេទទាំងអស់ប្រព័ន្ធពូជទឹកស្វ័យប្រវត្តិ Spin Mop បំពាក់ម៉ាស៊ីនវិល1000ជុំក្នុង1នាទីអាចសម្ងួតទឹកយ៉ាងឆាប់រហ័សពេលស្ងួតហើយប្រព័ន្ធផ្ដាច់ចរន្តដោយខ្លួនឯងពេលពូជរួចហើយគឺស្ងួតបែបនេះ Spin Mop ក្រៅពីមានប្រព័ន្ធពូជទឹកស្វ័យប្រវត្តិសរសៃកាតុងតូចឆ្មាជក់ទឹកបានល្អ ក្បាលកណាត់វិល360ដឺក្រេសម្អាតពីដានមិនហុយធូលីមិនថាឥដ្ឋនៅក្នុងផ្ទះបាយឬកញ្ចក់ទុកចោលយូរឆ្នាំហើយឥដ្ឋក្នុងបន្ទប់ទឹកបង្គន់គ្មានបញ្ហាមិនថាទ្វារឬបង្អួចទេអស្ចារ្យណាស់មែនទេអាចបត់បែនបានគ្រប់កលៈទេសៈរុញចេញរុញចូលតាមចិត្តអ្នកនៅក្រោមគ្រែក៏អាចសម្អាតបានយ៉ាងស្រួលវិល360ដឺក្រេមិនថាជើងតុជើងកៅអីឬជ្រុងណាទេពេលបោសសម្អាតមិនចាំបាច់លើកចេញនាំទៅហត់ងាយស្រួលណាស់មែនទេងាយស្រួលសម្អាតគ្រាន់តែជ្រលក់វាចូលទៅក្នុងទឹកបើដាក់នៅក្នុងកញ្ច្រែងសង្កត់បន្តិចម៉ាស៊ីននឹងធ្វើការដូចជាម៉ាស៊ីនបោកគក់បំពាក់ថ្មចំនួន4គ្រាប់បញ្ចូលភ្លើងម្ដងអាចពូតទឹកបានពី50ទៅ80ដងជូតផ្ទះបានពី3ទៅ10ថ្ងៃ គ្រាន់តែសង្កត់ក៏វិលពូតស្ងួតក៏ផ្ដាច់ចរន្តដោយខ្លួនឯងមិនបាច់ប្រើជើងជន់ទេមិនបាច់ចំណាយកម្លាំងច្រើន ផលិតផលយើងខ្ញុំមានលក់តាមបណ្ដាផ្សារទំនើបនិងតាមការទំនាក់ទំនងលេខទូរស័ព្ទលើកញ្ចក់ទូរទស្សន៍តែប៉ុណ្ណោះសូមលោកអ្នកប្រយ័ត្នប៉ះរបស់ក្លែងក្លាយ ផលិតផល566ក្រែមបំបត្តិអាចរុយធ្វើឲ្យស្បែកស្រស់ស្រាយលើផ្ទៃមុខកើតសុទ្ធតែអាចរុយកើតពីពេញមានអារម្មណ៍ថាកខ្វក់អាក្រក់មើលណាស់សហគ្រាសប្រទេសបារាំងខិតខំបង្កើតផលិតផល566នេះឡើងផលិតផលចិញ្ចឹមថែរក្សាបំបត្តិអាចរុយរួមផ្សំឡើងពីថ្នាំចិនសុទ្ធសាធផលិតផល566ក្រែមបំបត្តិអាចរុយធ្វើឲ្យស្បែកស្រស់ស្រាយកម្ចាត់អាចរុយផ្នែកខាងក្រៅព្យាបាលអាចរុយផ្នែកខាងក្នុងមិនឲ្យស្បែកកើតនៅស្នាមអាចរុយធ្វើឲ្យស្បែកសលាយពណ៌ស៊ីជម្ពូផលិតផល566ក្រែមបំបត្តិអាចរុយធ្វើឲ្យស្បែកស្រស់ស្រាយគឺជាក្បួនថ្នាំផ្សំរបស់ស្ដេចកាលពីបុរាណបំបត្តិអាចរុយនៅថ្ងៃនេះរកគូប្រដូចពុំបានស្បែកស្អាតឥតខ្ចោះមិនអាចមានគុណវិបត្តិណាមួយបានទេក៏ប៉ុន្តែជាំលឿងលឿងអាចរុយជាំក្រោយពេលឆ្លងទន្លេរួចជាំវ័យចំណាស់ជាំថ្ពាល់សងខាងជាំត្រូវកម្ដៅថ្ងៃសរុបទៅគឺជាអាចរុយជាច្រើនប្រភេទដែលអាចបំផ្លាញស្បែកដ៏ឥតខ្ចោះរបស់ស្ត្រីបាន566ផ្ដល់ឲ្យអ្នកនូវសុខភាពស្បែកស្អាតដូចធម្មជាតិ ជាតិសុវត្ថិភាពក្នុងការបំបាត់អាចម៍រុយមានប្រសិទ្ធភាពបំបាត់អាចម៍រុយសូមប្រញាប់មកជាវភ្លាមទៅ។